សូមបងប្អូនជាពេលសាប់ស្ក្រាយនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទស្សន៍ទាយជាមួយខ្ញុំទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការលម្អងកាយគោរពនិងជម្រាបសួរទៅដល់អស់លោកស្រីនិងកញ្ញាទាំងប្រិយមិត្តបងប្អូនទូទាំងស្និទ្ធជនអស់គ្នាជាទីគោរពនិងជាទីរាប់អានក្នុងថ្ងៃនេះយើងវិលជួបគ្នាបាទសាជាថ្មីម្ដងទៀត នៅក្នុងថ្ងៃច័ន្ទដើមនាមដើមទ្របដើមសប្តាហ៍បាត់ត្រូវនៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2026បាត់ត្រូវនៅថ្ងៃ11រោចខែបាត់មិថុនាឆ្នាំជូតោសប្រសៈក្រាច់2005រោយបាត់62ហើយនៅក្នុងថ្ងៃច័ន្ទដើមនាមដើមទ្របដើមសប្តាហ៍បងប្អូនណាដែលជាថ្ងៃពុំបានពូនធ្វើដំណើរប្រកបការងាររកស៊ីជួញដូរទីជាទីឆ្ងាយសូមទទួលទីមានបាននៅជោគជ័យលទ្ធផលល្អប្រសើរទាំងអស់គ្នាតែម្ដងមិនមានផលលំបាកអ្វីមួយបាត់មករៀងស្ទះរារួល
ปฏิวิจารณ์ไว้นู่นคือถนนตรองเชิงเตบดาเอาไว้เรื่องปัจจัยสองเตะฝุ่นดำเนินกับแซนจูนไปรกซีพีโอนเอาไว้มวยคือล้อภาษาเนี่ยผมเห็นพอลำบากไว้มวยบาดหมกเรสเตอร์รารัวรอไก่แกงงีระบ้าอาลูนินุเตตายตายแต่ตัวบันอภิปจุกใจสำเนียงล้อสกสารพีดอกนิเต็มดอกผมเห็นปัญหาไว้มวยบาดหมกลุ่มบาเรสเตอร์รอไก่แกงงีระบ้าอาลูนินุไล่ตายตายแต่ตัวบันอภิปจุกใจสำเนียงล้อบาดเฮยในขนมบาดไงนิพอนได ปอได้รอสนอเอาเนี่ยคือปอเรื่องในยี่ปอมุ่ยนอมเนอเพียบของซุยสำเนียงรอจุ่มนอปุ่มไม้ผมโพดเดี๋ยวนี้ผ่องได้บัดจิตมาตอมกตินิตินะจุ่มปูแกมเมื่อกบุญตือวิญมรอขนมการจินนำนาประกอบมกระบอโรคสิจุดโดตีบัดจิตติชงานบัดตุบันนกจุกใจใส่สุดใจเจมกุลสำเนียงรอบัดสกสวัสดิ์เพียบนอคณิพันธ์ได้นอขนมทางไอจันดำมีดำตรอบดำ บาดสับดานี้ส่งปุ่มไม้พ้นตุเตสในจุดนอกนี้ฝึกดำเนินกับแซนประกอบแกงนี้บาดสอบประกันบาดยกตัวนี้ระดับคือจะตัวเป็นดวงรุ่งลูกเนี่ยทั่วไว้ตายตายตัวตุบันจุกใจหนึ่งสำเนียงล้อปันตายลูกเนี่ยเหมือนกู้จอยจะตราบาดเตอร์บาดเตอร์แซนล้อคือจะตัวเป็นดวงสลับลูกเนี่ยทั่วไว้มวยเหมือนเสาควบประสาเลยจิมปุ่มแกมเมื่อกบวนตุนี้ใจรู้ขนมแกงอังกุยขนมเวทีเรียมกอลแกบทีแซนเปรย์เนี่ยเลยระบายบาดสีซ้อนระบายตัวตุบันนกจุกใจใส่สุดใจเจมกอลสำเ
ានបានចងក្រងក្បួនយាមកាលានេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយក្នុងការជាដំណើរប្រកបការងាររកស៊ីជិញដូរទីចិត្តទីឆ្ងាយដើម្បីទទួលបានលោកជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អបាទសុខសុវត្ថិភាពបងប្អូនផងដែរនោះបាទនៅក្នុងបាទថ្ងៃច័ន្ទដើមលៀបដើមទ្របដើមសប្ដានេះសូមអរលោកអ្នកបាទធ្វើការវត្តនៅតាមក្បួនយាមកាលានេះជាមួយយើងខ្ញុំនឹងមានបាទប្រសិទ្ធភាពខ្ពស់ហើយឥឡូវនេះកុំឲ្យខាតពេលយូរសូមពង្រឹងបូនទូទស្សនិកជនបងប្អូនមករីសណ្ដាប់តានានជាមួយយើងខ្ញុំបងប្អូនដូចតទៅជាពូកាជាដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោងមន់រងាវដល់ម៉ោង 6:30 នាទីព្រឹកបាត់គឺជាម៉ោង 01:00 មានន័យថាគឺឡនណាលោកអ្នកធ្វើអ្វីមួយតែងតែទទួលអនុភាពជោគជ័យសំណាងល្អសុខសុវត្ថិភាពទាំងអស់គ្នាជាពូកាជាដំណើរម៉ោងពេញពន្លឺចាប់ពីម៉ោង 6:30 ដល់ម៉ោង 11:00 បាត់គឺជាម៉ោងបាទ04មានន័យថាគឺឡនណាលោកអ្នកធ្វើអ្វីមួយតែងតែទទួលបានជោគជ័យគ្រប់ភារកិច្ចកលតិសៈរាល់ការងារបាននៅលទ្ធផលល្អប្រសើរទាំងអស់គ្នាចំពោះការជិះដំណើរម៉ោងមកថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 គឺជាម៉ោងកាក់ក្បាលមានន័យថាលោកនេះមិនគួរធ្វើដំណើរទៅទីឆ្ងាយឡើយបើធ្វើដំណើរទៅទីឆ្ងាយសូមមេត្តាការប្រុងប្រយ័ត្នប្រយែងនិងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅប្រសើរចំពោះការជិះដំណើរម៉ោងរសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 គឺជាម៉ោង 02:00 មានន័យថាជាម៉ោងសុខសាន្តរកកម្មកប់ការងាររបស់អលនីនឹងបាននៅភាពល្អប្រសើរមួយចំនួនត្រឡប់មកវិញមានបញ្ហាលំបាកអ្វីមួយមករិះសារកិច្ចការងាររបស់អលនីនោះទេតែងតែទទួលបានភាពជោគជ័យល្អប្រសើរតែម្ដងនៅក្នុងថ្ងៃនេះ
ចំពោះការជិះដំណើរមកល្ងាចយប់ចាប់ពីម៉ោង 5:00 ដល់ម៉ោង 6:00គេបានគឺជាម៉ោងបាទ 01:00 ថ្ងៃច័ន្ទម៉ោងគេត្រូវទៅប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តរកការងារទើបនាំមកនៅភាពផុងស៊ុយល្អប្រសើរនៅក្នុងថ្ងៃនេះ បាទប្រិមត្តបងប្អូនទូទស្សនិកជនអស់គ្នាទីនេះដែលបានតាមដានស្ដាប់នៅបទការទូទាយនៅអំពីក្បួនមួយចំនួនជាមួយជាខ្ញុំនៅក្នុងថ្ងៃនេះឡូវនេះសូមមកបន្តបទការតាមដានស្ដាប់នៅនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទី12វិញម្ដងនៅទៅក្នុងថ្ងៃនេះរិស័យរបស់អស់លោកអ្នកនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមរីសំណាប់តាមដានជាមួយខ្ញុំនៅថ្ងៃនេះឡូវនេះក៏មកការពេលសូមបងប្អូនមករីតាមដានស្ដាប់នៅហោរាសាស្ត្រប្រចាំថ្ង
ានស្ដាប់ជាមួយយើងខ្ញុំទាំងអស់គ្នាដូចតទៅបាទជាបន្តមកទីនេះជំនោមពុកម៉ែបងប្អូនប្រិមិត្តទូទស្សនិកជនអស់គ្នាទីនេះដែលកើតនៅក្នុងឆ្នាំជូតជោគជ័យតារិស័យរបស់អលូនីនៅក្នុងថ្ងៃនេះឃើញថាងើបឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះការប្រកបការងារអ្វីតែនឹងផ្ដល់ផលល្អនឹងហុចផ្លែផ្កាមកវិញក្រាន់នីតិពេញចិត្តផងហើយសម្រាប់ថ្ងៃនេះដែរបើលោកអ្នកចង់ចរចាឬយករឿងសំខាន់អ្វីមួយមកសម្រាប់ចិត្តទៅពេលលាឡប្របីគូសំហើយចំពោះលោកនេះប្រកបមុខរបររកស៊ីជីងដូវចង់បោះតូនតូចធំមកបន្តខោអ្វីឡើយពីព្រោះផលល្អនឹងហុចមកវិញជានិច្ចហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបភាពសក្ដំនៅសំមួយដងរីបញ្ញាស្នាប្រស្រីកំឡោះក្រមុំពុំមកក្ដីមានការជឿនទៅមុខនឹងមានភាពសស្រាយបែបម្លាយម្លោយចំពោះគ្នាប្របីមានរឿងរ៉ាវអ្វីអ្វីមកបៀតបៀននោះទេហើយនៅក្នុងថ្ងៃនេះសូមពុកម៉ែបងប្អូនទូទស្សនិកជនអរគុណទីណាសូមខមមិនលេខសំណាងវិលេ999ដែលជាលេខសំណាងហុងស៊ុយលបសាមកមានឧបសគ្គរឿងស្ទះរាល់ការងារនោះទេនៅក្នុងថ្ងៃនេះបាទជាបន្តមកទីនេះជុំដល់ពុកម៉ែបងប្អូនទូទស្សនិកជនអរគុណដែលកើតនៅក្នុងឆ្នាំឆ្លូវជោគជ័យតារិស័យរបស់អលនីនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាទនៅក្នុងថ្ងៃនេះទូរិស័យបានធ្លាក់ស្រុតចំលហើយធ្វើឲ្យការប្រកបការងាររបស់លោកនេះតែនឹងជួបនៅបាត់បញ្ហាបន្តិចបន្តួចជួយយាយីនាំជួបការលំបាកហើយសម្រាប់លោកនេះប្រកបមុខរបរបាររកស៊ីជីដូជួបរឿងរ៉ាវខ្វាយខ្វល់ច្រើនព្រោះតែការធ្វើចំនួនជីដូទីចិត្តទីឆ្ងាយមិនបានសមប្រកបទេតែនឹងមានរឿងរ៉ាវរកម្មចិត្តច្រើនហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតាស្រីសុខសិមសិននេះសំមួយដងរេបញ្ញាស្នាប្រស្រីកំឡោះក្រមុំពុំមកក្ដីមានភាពស្រស់ស្រាយផ្អែមល្ហែមលោចំពោះគ្នាប្របីមានរឿងរ៉ាវអ្វីៗមកបៀតបៀននោះទេតែតែទទួលបាននៅលទ្ធផលល្អសម្រាប់អ្នកគ្នាតែម្ដងនៅក្នុងថ្ងៃនេះហើយសូមបងបងប្អូនខមមិនលេខសំណាងរបស់គ្នាគឺលេខ168ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរតែម្ដងបាទជាបន្តមកទីនេះជំនាល់អលូនីនៅកើតនៅក្នុងឆ្នាំខាលជោគជ័យតារិស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមួយភុំនៅក្នុងថ្ងៃនេះទូរស័យរបស់លោកនេះបានលោជាមកភ្ជុំដូច្នេះលោកនេះធ្វើអ្វីតែងតែទទួលនូវភាពជោគជ័យលោប្រសើរមួយចំនួនត្រឡប់មកវិញមានបញ្ហាអ្វីមួយបានមករៀងស្ទះរាល់កិច្ចការងាររបស់អលូនីនោះទេតែងតែទទួលនូវភាពជោគជ័យលោប្រសើរមួយចំនួនត្រឡប់មកវិញមានបញ្ហាអ្វីមួយបានមករៀងស្ទះនោះឡើយហើយការធ្វើដំណើរទីជាទីឆ្ងាយជួបតែភាពសក្ដំដោយសំមួយដងរីបញ្ញាស្នាប្រស្រីកំឡោះក្រមុំពុំមកម៉ៃក្ដីមានភាពសស្រាយផ្អែមល្ហែមលោចំពោះគ្នាណាសូមបងប្អូនបើខមមិនលេខសំណាងទីណាគឺលេខ999ដែលជាលេខសំណាងហុងស៊ុយលោភាសាហើយបើមានសិត្រមកពីមុខសូមឲ្យរំលងមកពីក្រោយខ្នងនិងវិនិច្ឆ័យបើមានអ្នកណាប៉ះក្រំលើរូបនេះនៅធ្លាក់ទៅលើរូបគេការផងប្រតាតែងបានសម្រាប់ក្ដីបំណងផងប្រតាទាំងអស់គ្នាបាទជាបន្តមកទីនេះជំនាល់អលនីនីកើនៅក្នុងឆ្នាំថោះជោគជ័យតារិស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះលោករិស័យរបស់លោកនេះបានងើបឡើងខ្ពស់ដូច្នេះលោកនេះធ្វើអ្វីតែងតែទទួលនូវភាពជោគជ័យល្អប្រសើរមួយចំនួនត្រឡប់មកវិញមានបាត់បញ្ហាអ្វីមួយបានមកលំបាករែងស្ទះរាល់កិច្ចការងាររបស់អលនីនោះទេតែងតែទទួលនូវភាពជោគជ័យល្អប្រសើរមួយចំនួនត្រឡប់មកវិញមានបញ្ហារែងស្ទះរាល់កិច្ចការងាររបស់អលនីនោះឡើយរកស៊ីអ្វីមួយនឹងមានភាពជោគជ័យល្អប្រសើរសូមគ្រប់គ្រងលេខសំណាងគឺលេខ999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរតែម្ដងនៅក្នុងថ្ងៃនេះ
មកជាបន្តមកទីនេះជុំដល់ពុកម៉ែបងប្អូនទូទស្សនិកជនអស់គ្នាទីនេះនៃការនៅក្នុងមជ្ឈមណ្ឌលជោគជ័យតារិស័យរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះលោករិស័យរបស់លោកអ្នកបានងើបឡើងខ្ពស់ដូចនៅលោកអ្នកធ្វើអ្វីតែងតែទទួលបានភាពជោគជ័យល្អប្រសើរមួយចំនួនរាល់ការប្រកបកិច្ចការងារនិងបានភាពជោគជ័យល្អប្រសើរទាំងអស់គ្នាមានបញ្ហាអ្វីមួយបានមកលំបាករឿងស្ទេររាល់កិច្
ដែលមកក្រែងស្ទេនោះទេប៉ុន្តែលោកអ្នកសូមបាទកំភ្លៃកមិនលេខសំណាងគឺលេខ ជាបន្តមកទីនេះជុំណាល់អលូនីដេកើនៅក្នុងឆ្នាំចោជោគជតារិស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះឌូរិស័យរបស់លោកនេះបានងើបឡើងខ្ពស់ដូច្នេះលោកនេះធ្វើអ្វីមួយតែងតែទទួលអនុភាពជោគជ័យល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនមានបញ្ហាអ្វីមួយបានមករែងស្ទះរាល់កិច្ចការងាររបស់អស់លោកនេះនោះទេតែងតែទទួលអនុភាពជោគជ័យល្អប្រសើរហើយការធ្វើដំណើរជួបតែសេចក្តីសុខសេមសាននៅក្នុងដងរីបញ្ញាស្
បានក្នុងថ្ងៃនេះដួងរិស័យបានលោជាមកជុំដូច្នេះលោកអ្នកធ្វើអ្វីបានភាពជោគជ័យលោប្រសើរទាំងអស់គ្នានៅក្នុងថ្ងៃនេះហើយប្រការរកស៊ីផ្លោតទឹកផ្លោកគោផ្លោកកាក់ក្តីក៏ទទួលនៅផលកំរៃគ្រាន់ជាទីពេញចិត្តមិនមានបញ្ហាអ្វីមួយមកគ្រេស្ទីនោះទេតែតែទទួលនៅភាពជោគជ័យលោប្រសើរហើយសូមបងប្អូនកុំភ្លេចខមមិននៃសំណាងគឺលេខ 9 ជុំណល់អលនីដកើនៅក្នុងឆ្នាំកុលជោគយុទ្ធរិស័យរបស់អលនីនៅក្នុងថ្ងៃនេះឃើញថាគឺឡើងពោះត្រដែតបាននៅក្នុងថ្ងៃនេះឌូរិស័យរបស់លោកនេះបានងើបឡើងពោះដូច្នេះលោកនេះធ្វើអ្វីតែងតែទទួលនៅភាពបាត់ជោគជ័យលោប្រសើរមួយចំនួនតឡប់មកវិញមិនមានបញ្ហាអ្វីមួយបានមកក្រេស្ទះរាល់កិច្ចការងាររបស់អស់លោកទេតែទទួលនៅភាពជោគជ័យលោប្រសើរហើយការរកស៊ីទីចិត្តទីឆ្ងាយជួបតែស្ដីសុខសេមសិនដោយសំមួយដងរីបញ្ញាសនាប្រសិទ
Subscribe ដល់រូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗរាល់ការទស្សនាជាមួយយើងខ្ញុំនៅតាមបណ្ដាសង្គម YouTube និងតាម Facebook ដែរទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានឥឡូវនេះយើងបានបញ្ចប់ត្រឹមតែម្ដងសូមបងប្អូនជួយចុចលាចុចស៊ែរចុចពីរ Subscribe ដល់រូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗរាល់ការទស្សនាជាមួយយើងខ្ញុំនៅតាមបណ្ដាសង្គម